ដែលកាន់ស្រីធំអង្គាយុកៅព្រីតាភរិយាព្រៀបម្លាយអង្គាយុអុករុបចិត្តភរិយាថៅថារំទាយុនៅវណ្ណាភរិយាឥតមាតាទាយុហ៊ុនសាវឿនភរិយាឥតសារាណាកញ្ញាតារស្មីលោកតាវិន័យអ្នកស្រីតាធីណូចំណាយខាងត្រៃស្ដាំទាយុសយុធាភរិយាគុណណាក៏ទាយុសសុភុនភរិយាគ្រីស្ទីណាទាយិកាសវិរិយាស្វាមីឡាញហាទាយិកាសសុវត្តនាស្វាមីជារ៉ូបឺតត្រៃឆ្វេងពុទ្ធបរិស័ទចំណុះជើងវត្តយុត្តនារាមទាំងមូលណាបានប្រារព្ធធ្វើបុណ្យកឋិនទាននេះឡើងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានកថាណទានមិនងាយនឹងបានធ្វើយើងទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទបានធ្វើបុណ្យកថាមួយមួយតែតែមានអារម្មណ៍នៅក្នុងចិត្តថាអស្ចារ្យណាស់គឺបានផលលាភសង្ច្រើនហើយតាមពិតទៅបុណ្យកថាណទាននេះគឺជាបុណ្យមួយដែលព្រះសម្មាសម្ពុទ្ធព្រមគ្រូនិយាយទ្រង់អនុញ្ញាតឲ្យប្រសង់និងពុទ្ធបរិស័ទប្រារព្ធធ្វើខ្ញុំណាអញ្ចឹងអ្នកដែលធ្វើបុណ្យកឋិននឹងបានប្រសង់ក៏ធ្វើបានទេវតាក៏ធ្វើបានមនុស្សក៏ធ្វើបានខ្ញុំណាក៏តែប្រសង់ធ្វើបានប្រសង់មិនអាចធ្វើនៅក្នុងវត្តដែលខ្លួនឯងចាំព្រះវស្សាទេគឺប្រសង់អាចធ្វើបានដោយខ្លួនព្រះអង្គឯងនិងប្រាប់យុញពុទ្ធបរិស័ទផ្សេងៗដើម្បីដង្ហែទៅធ្វើបុណ្យនៅវត្តអតីចឹងហើយកម្មវិធីបុណ្យកឋិនទានរបស់យើងថ្ងៃនេះជាថ្ងៃសូត្រមួនហើយមានកម្មវិធីព្រះធម៌ទេសនាជាកម្មវិធីពិសេសគឺថាព្រះពុទ្ធសាសនារស់ទៅបានមានខ្លឹមសារទៅបានញាតិញោមប្រតិបត្តិទៅបានសុខបានចម្រើនបានសម្រេចនូវផលប្រយោជន៍ដូចតែសេចក្តីប្រាថ្នារបស់ញោមបានដោយសារពន្លឺនៃព្រះធម៌ទេសនានឹងឯងក៏អញ្ចឹងហើយយើងទាំងអស់គ្នាធ្វើបុណ្យពេលណាក៏ដោយគឺថាមិនចង់ចោលនៅព្រះធម៌ទេសនានឹងទេអញ្ចឹងសូមចម្រើនពរថាថ្ងៃនេះនិមន្តធម្មកថាមួយព្រះអង្គសម្ដែងព្រះធម៌ទេសនាហៅថាព្រះធម៌ទេសនាក្រែមួយយល់មកហើយស្អែកមានព្រះធម៌ទេសនាក្រែពីរយល់ណាបងអាត្មាជាអ្នករៀបចំប៉ុន្តែម្ចាស់ដើមទៀនប្រធានតាមបនពេញចិត្តពេញចិត្តយ៉ាងណាសូមប្រាប់ខ្ញុំមកបងចឹងសូមតែទីតែទីនៅជួយរដ្ឋនីយព្រះអង្គគុណម្ចាស់ព្រះពុទ្ធឿនសំដែងព្រះធម៌ទេសនាក្រែមួយអនុមោទនីចាំផ្ដើមនុងឯង
ត្រង់សំតែធទេស្នាពេលពុនធាត្រង់ជាសំទាំងភពត្រីហើយនោះឯលើនិញយើងខ្ញុំនេះកាលទីពតកថាតាទៀតយើងនៅក្នុងពេលនេះ
ដោយសេចក្តីគោរពប្រណាមជាទីផុតតតនន្តរានធម្មាទេសិសាមីលោកដាអំពីការធ្វើគាត់នមស្ការដល់ស្ដីទៅតម្រូវទៅអង្គខ្ញុំបកករណាធម្មភាពនឹងលើកយកធម៌មកសម្ដែងប្រគេនចែកជូនញាតិញោមពុទ្ធបរិស័ទជាទីសន្តានចឹងហើយថាកម្មវិធីបុណ្យដែលកើតមានតាំងពីសាយ័ន្តសម័យរសៀលរហូតចូលមកដល់រាត្រីយុគលោកនេះក៏នៅតែបន្តបញ្ចប់ទៅឡើយរហូតដល់ថ្ងៃស្អែកដល់ម៉ោង 2:08 ទើបបុណ្យរបស់ផងយើងបានបញ្ចប់ក៏ប៉ុន្តែនៅក្នុងពេលនេះញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បានខំនាំគ្នាបំពេញនៅពុញ្ញកម្មផ្សេងៗតាំងពីធ្វើកិច្ចនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃបម្រើបរិរតរហូតដល់ពេលនេះព្រះគុណចៅអធិការព្រះអង្គរាជពូចកណ្ដាលក៏បានអារាធនានិមន្តអង្គភិបករណាធម៌ភិបឲ្យជាអ្នកសម្ដែងទៅព្រះសទ្ធម្មវិស័យទេសនាជាធម្មទានសម្រាប់ផ្សព្វផ្សាយចែកជូនញាតិញោមពុទ្ធបរិស័ទឲ្យបានដឹងនៅក្នុងពេលនេះដោយព្រះអង្គមានពុទ្ធិកាថាធម្មទាននេះជាទានឆ្នះអស់ទាននឹងពួងចាំកាលណាបើយើងធ្វើអ្វីណានេះមួយយើងអត់មានធម្មទាននោះទេយើងមិនបានដឹងខុសមិនបានដឹងត្រូវហើយក៏មិនដឹងអំពីអត្ថន័យនៃបុណ្យនេះមួយឡើយចឹងដើម្បីឲ្យយើងបានដឹងនៅអត្ថន័យនៃការដែលយើងខំបំពេញនៅក្នុងពេលនេះតើតើមានព្រះសទ្ធម៌ពិសេសទេសនាទើបយើងអាចបានដឹងប៉ុណ្ណាយើងបានដឹងទៅអាចគិតអាចពិចារណាធ្វើទៅអាចបានបុណ្យបានកុសលតាមនឹងប៉ុណ្ណាតែបើសិនឲ្យយើងមិនដឹងទេយើងក៏មិនមានអារម្មណ៍មួយគិតឬក៏បដោតនៅក្នុងចេតនារបស់ផងរបស់យើងចំពោះការដែលបានធ្វើនេះទេប៉ុណ្ណាតែបើយើងបានដឹងមានន័យថាចិត្តយើងក៏បដោតជាប់នៅក្នុងចិត្តរបស់ផងរបស់យើងធ្វើអីក៏ដឹងឃើញចំពោះការធ្វើត្រូវធ្វើកិច្ចនេះមួយមួយក៏យើងអាចដឹងប៉ុណ្ណាដល់ទៅហើយថាចេតនាយើងទុកនៅក្នុងចិត្តធ្វើបានល្អតែបើថាយើងមិនដឹងទេចេតនារបស់យើងក៏មិនបានទុកកប់នៅក្នុងចិត្តដែរប៉ុណ្ណាចឹងដូច្នេះហើយកម្មវិធីបុណ្យនៅក្នុងពេលនេះខ្ញុំតារណាថាភាពមិនលើកអ្វីមកសម្ដែងក្រៅពីកម្មវិធីបុណ្យដែលយើងបានធ្វើនៅក្នុងពេលនេះទេប៉ុណ្ណាចឹងយើងធ្វើនៅក្នុងពេលនេះហៅថាបុណ្យកឋិនទានប៉ុណ្ណាបើហើយបុណ្យកឋិនទាននេះញាតិយោគឧបវាសាទយើងទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនាតែតែធ្វើជារៀងរាល់ឆ្នាំប៉ុណ្ណារៀងរាល់ឆ្នាំអញ្ចឹងការធ្វើនេះមិនដឹងជាញាតិញោមពុទ្ធបរិស័ទយើងបានចងចាំឬក៏បានដឹងនៅអត្ថន័យនៃការធ្វើហ្នឹងយ៉ាងណាមួយយ៉ាងណាពីរនោះក៏ពុំអាចយល់ដឹងចំពោះទឹកចិត្តរបស់ញាតិញោមទេប៉ុណ្ណាព្រោះថាឲ្យតែយើងចាប់ផ្ដើមធ្វើបុណ្យកឋិនទាននៅទីណាក៏ដូចទីណាដែរប្រសងលោកតែងតែសម្ដែងធម៌ទេសនាអំពីបុណ្យកឋិនទានមិនគ្រប់បុណ្យកឋិនទាំងអស់ក
ក៏ប៉ុន្តែបើតាំងជាយាយយោបានដល់អំពីពាក្យថាកថានឹងមានន័យយ៉ាងណាទេបងណាបងប៉ុន្តែបើតាមយាយយោមួយចំនួនក៏បានដឹងតែយាយយោមួយចំនួនពុំតាន់បានដឹងជាតែហៅតអតគ្នាអំពីពាក្យថាកថាបងណាកថានឹងថានឹងបើតែយោចាស់ក៏ដឹងពាក្យថាកថាតែយោចាស់ដល់ពុំតាន់យាយដឹងបានដែរឬក៏អត់ពាក្យថាកថាយោដឹងពាក្យថាកថាអត់តែយំណាយើងអត់តែយំតឹងណាពេលនេះណាបាទយើងពីពាក្យថាកថាពាក្យថាកថាអ្នកកថាអ្នកជាភាសាបាលីយំណាហ្នឹងហើយហើយបើភាសាខ្មែរយើងកថាកថាទៅយំហើយណាកថាកថាភាសាបាលីគេហៅថាកថាអ្នកបាទបាទភាសាបាលីគេអាចអត់ចោលអសទេណាកថាអ្នកបាទហើយក៏ភាសាខ្មែរយើងគេហៅថាកថាបាទណាក៏គេចឹកហើយដល់យើងប្រែមកណាប្រែទៅតាមអត្ថយំណាប្រែទៅតាមអត្ថហ្នឹងគេថាការរួមរួមឬក៏ប្រជុំទៅដោយរូបវធនិងនាមវធណាបាទអត់គេប្រែមកចឹងណាការប្រជុំរួមរួមនៅរូបវធនិងនាមវធហៅថាកថាណាបាទតែកថាម្ដងភ្លេចអស់ហ្នឹងបាទនេះថាប្រសងខំកថាលោកសំដែងជារៀងរាល់ឆ្នាំដូចជាឆ្នាំទៅអីផងចៅអធិការក៏លោកលើកយកបញ្ហាមកសួរពួក3 4អង្គនោះក៏នឹងអត់មានទេក៏មួយយើងបាននេះថាសួរចៅមកតបអង្គក៏តបអង្គបាទលោកបញ្ជាក់ដដែលដដែលឲ្យយើងទាំងអស់គ្នាបានយល់ម្ដងហើយណាបាទប៉ុន្តែពេលស្មានយកភ្លេចតែហើយប៉ុន្តែដល់ស្មានប្រអើប៉ុណ្ណោះហើយយកយ៉ាងបានវិញណាចាំខ្លះខ្លះចូលទេសនានិយាយចឹងកាលណាបើយើងសំដែងទៅវាអាចទៅចម្រើនទៅដល់យាហើយសុខតាំងសុណាតេធួណាតែមិនតបានស្នាប់យើងបានស្នាប់ហើយរត់ទៅមកឡើងណាដល់អសុខតាំងសុណាតេធួណាតែស្លប់ស្នាប់ហើយដល់បានស្នាប់ម្ដងទៀតអត់ហ្នឹងក៏ជាតែវិញចម្រើនតទៅទៀតប៉ុណ្ណាយើងអាចឫសពីការស្នាប់ធួហ្នឹងវាមិនអត់ប្រយោជន៍ទេមានប្រយោជន៍ទេណាក៏មានប្រយោជន៍ត្រង់ថាដឹកនាំឲ្យយើងទាំងអស់គ្នាយល់ដឹងណាយើងធ្វើអីក៏យើងគិតមកក្នុងធួដែរតែបើយើងមិនបានដឹងទេយើងធ្វើអីក៏ប្រះចាក់ពីធួដែរប៉ុណ្ណាធួធួហ្នឹងនៅតែតាមខ្លួនយើងតាមចិត្តយើងរហូតក៏តែបើសិនយើងជាធួយើងធ្វើអីក៏នឹកឃើញដល់ធួយើងគិតអីក៏នឹកឃើញដល់ធួណាក៏ចឹងរឿងធម្មតាហ្នឹងបានតែរៀនដល់ពិសេសណាក៏ចឹងអាបច្ចៈតទៅទៀតពាក្យថាការបញ្ជុំរូបរួមនៅរូបវធនិងនាមវធបាទណាចឹងអ្វីទៅរូបរួមនៅរូបវធញោមរូបវធស្អីគេញោមហើយនឹងនាមវធស្អីគេបាទបាទតើញោមណារូបវធបានន័យថាអ្វីដែលមានរូបមើលឃើញចាប់បានបាទណាញោមចាប់អត់ដឹងបាទបើថាញោមគុំស្រីថាញោមអត់ដឹងចឹងអ្វីដែលយើងមើលឃើញចាប់បានគេហៅថារូបវធចឹងអីទៅដែលយើងមើលឃើញចាប់បានត្រៃជាមួយដកអីហ្នឹងចឹងមានត្រៃមានអាសាដកចឹងណាមានបាទបាទមានអីទៅហ្នឹងគេហៅរូបវធយល់ណាណាកណារូបចឹងការបញ្ជុំអត់ទាំងមួយគេហៅថារូបវធណាហើយដល់មួយទៀតគេថារូបរួមនៅនាមវធហ្នឹងហើយនាមវធហ្នឹងអីគេញោមនាមវធគឺឈ្មោះមានតែឈ្មោះអត់មានរូបក៏ចឹងស្អីទៅតែមានតែឈ្មោះអត់មានរូបញោមមានតែឈ្មោះអត់រូបវធបាទនេះថាមានរូបណាហ្នឹងហើយដល់នាមវធអ
អ្វីដែលមានតែឈ្មោះប៉ុន្តែអត់មានរូបទេអត់មានរូបទេអត់ចាប់បានទេអត់ចាប់បានទេអូអីគេនឹងយកនឹងដូចឈ្មោះបងឈ្មោះអីចឹងឯងបងមិនអើដោយការសូត្រធម៌សូត្រធម៌បាទតើឈ្មោះណាអត់បានតែអត់ដូចឃើញហើយយកសូត្រធម៌ណាគេឃើញអត់ទេអត់ទេណាក្រោមតែនឹងហ្នឹងហើយហើយដល់ប្រសងសូត្រចម្រើនផលប្រិតខ្ញុំមើលឃើញអត់ទេប្រិតវាយគុំព្រះហើយសូត្រញាត់ណាសូត្រញាត់សូត្រតាមពីផាសេសំគូយ៉ាងស័ន្តស័យណាដល់ពេលដែលប្រសងពុកធ្វើកិច្ចត្រាត្រងសូត្រហ្នឹងបាទឥឡូវហ្នឹងសូត្រឲ្យសូត្រអត់មានឃើញរូបទេឃើញតែទៀតប៉ុណ្ណាចឹងបាទនេះថាការប្រជុំនៅធัวទាំងពីរហ្នឹងណាការប្រជុំនៅរូបធัวនិងនាមធัวហៅថាកថាទៀតប៉ុណ្ណាយកចាំទុកយល់ណាការប្រជុំរូបរូបនៅរូបធัวនិងនាមធัวហៅថាកថាចឹងរូបរងរូបធัวយកដល់ហើយនាមធัวដល់ហើយណាដល់ថ្ងៃហ្នឹងដល់ថ្ងៃហ្នឹងដល់ទៀតហើយចាំឆ្នាំក្រោយដល់ទៀតតបអង្គលើកទៀតដល់ឥឡូវហ្នឹងធ្វើឥឡូវហ្នឹងក៏បានដែរយល់ណាចាំដល់ពេលក្រោយយើងធ្វើទីយើងបន្តទៀតបាទបាទប៉ុន្តែបើតាមអត្ថកថាសំដៅយកត្រង់ពុទ្ធិកាដែលសម្មាសម្ពុទ្ធលោកសំដែងមកវាប្រែទៅតាមអត្ថហ្នឹងមាន2ទៀតបាទណាអត្ថមាន2ទៀតទី1គេថារស់នៅបានដោយកម្រពាក្យអត្ថកថាហ្នឹងយល់ណាដល់ទី2បាទនេះថាពលសរសើរនេះអត់វាខុសនៃផ្សេងទៀតយល់ណាណាហើយទី1ដែលគេប្រែថារស់នៅបានដោយកម្រយ៉ាងម៉េចយល់ដូចជាមានបទពុគ្គលថាកថាតេតេជាណជីវតីតេកថេណោសភាវៈឯណារស់នៅបានដោយកម្រសភាវៈនោះឲ្យឈ្មោះហៅថាកថាបាទណាចឹងកថានោះបាននេះថារស់នៅបានដោយកម្រណាយល់បាទឯពាក្យថាកម្រណាខ្ញុំត្រូវយល់ណាបាទព្រោះថាកាលពីសម័យបសានាសំពុទ្ធជាម្ចាស់នៃយើងគង់នៅលោកបានត្រាស់ទាំងមកភាសា2ភាសា3ភាសា4ភាសាដំបូងអត់តមានទេយល់ណាអត់តមានទេអត់មានមានកថាទេបងណាក៏អត់តមានកថាទេកម្រណាបងហើយដល់មានកថាណា4ភាសាខាងដើមមិនមានកថាដល់មានកថាអញ្ចឹងហើយមិនងាយមានស្បង់មានជីពូអីមានទេគ្រប់គ្រាន់អញ្ចឹងទេយល់ណាបងបាទនេះថាមុននឹងផ្ដើមធ្វើកថាអីមួយមួយដល់យើងនឹងត្រូវការគម្រោងទុកមួយឆ្នាំមុនបងហើយគម្រោងទុកមួយឆ្នាំមុនហ្នឹងមិនយើងទៅជៀវទៅតាមផ្សារអីបានមកស្អាតស្អាតយើងយើងត្រូវតាមពួរតាមកបាក់ហ្នឹងដល់តាមពួរតាមកបាក់ទៅហើយដល់បន្ទាប់មកបើយើងយកទៅផ្បាយយកទៅផ្បាយយកទៅចលក់យកទៅចលក់ហើយបើយើងកាត់ទៅជាស្បង់ទៅជាពួរហ្នឹងហើយពោះវិញយើងទៅអាហ្នឹងបន្តបានកើតទៅជាធ្វើកថាបានតែដល់សម័យយើងនេះធ្វើបានស្រួលប៉ុណ្ណាហ្នឹងហើយព្រោះថាលោកព្រៀបបានដូចតាការដែលរស់នៅបានកម្រណាអាហ្នឹងមួយចំណុចដល់មួយចំណុចទៀតរស់នៅបានដោយកម្រនេះមានន័យថាកម្រដែលយើងធ្វើកម្រយើងធ្វើបានត្រូវទៅជាកថាណាយល់ពិតមែនតែនៅក្នុងបរិជាណាចក្រកម្ពុជាយើងតំបូងមានន័យថាគ្រប់ទវត្តធ្វើកថាណារហូតដល់សាសនាយើងនៅសហរដ្ឋអាមេរិកទូទៅទាំងអស់គ្រប់ទវត្តដែលធ្វើកថាណាប៉ុន្តែឈ្មោះដល់កថាណាប៉ុន្តែមិនដឹងជាពេញទៅជាកថាកោតឬក៏មិនកោតទេបងណាបងល្អណាបងពីបាទដូចយើងទៅរៀនអញ្ចឹងណាទៅរៀនហ្នឹងពិតមែនថាតើយើងរៀនទាំងអស់នេះពិតប្រាកដថាចេះដូចគ្នាឬក៏មិនលេខមួយដូចគ្នាឬក៏មិនអត់ទេបាទដូចទេបងហើយយ៉ាងណាមិញអាការធ្វើកថាហ្នឹងក៏អញ្ចឹងដែរបានន័យថាឈ្មោះថាធ្វើកថាធ្វើកថា
ក៏ប៉ុន្តែមិនដឹងជាឲ្យវាពេញទៅជាកឋិនដែរឬក៏មិនងាយបាទប៉ុន្តែក៏អញ្ចឹងឲ្យបានពេញទៅជាកឋិនហ្នឹងដល់យើងធ្វើទៅតាមប្រវត្តិក្រឹតក្រមណាយោបងព្រោះកឋិននេះមានន័យថាលោកបានសម្ដែងទុកមកក្នុងប្រវត្តិ3ដកភាព8ហ្នឹងណាបត្រៃ3ដកភាព8ហ្នឹងបានបញ្ជាក់មកច្បាស់លាស់ណាព្រោះទៀននេះគឺជាទៀនមួយដែលស្ថិតនៅក្នុងវិន័យដល់ច្បាស់លាស់ត្រឹមត្រូវទៅតាមគួរច្បាស់យើងមិនជាតែធ្វើធ្វើពីពុទ្ធអីផ្សេងផ្សេងចង់ធ្វើពេលណាវិញ្ញាណណាខែណាឆ្នាំណាឬក៏វត្ថុយើងទិញអីធ្វើក៏បានស្រេចចិត្តអីណាហ្នឹងហើយអញ្ចឹងបាននេះថាការធ្វើពុទ្ធកថាធាននេះដែលព្រះពុទ្ធលោកចង់និយាយថាបានឲ្យកម្រហ្នឹងលោកចង់និយាយពីថាទៅតាមវិន័យប៉ុណ្ណាទៅតាមវិន័យហើយបើសិនណាយើងធ្វើឲ្យខុសវិន័យធ្វើបានដូចតែគ្នាហ្នឹងព្រោះធ្វើអីក៏បានដូចតែគ្នាបាទនេះថាសម្បោទូទាំងអស់អាហ្នឹងវាមិនខុសគ្នាដូចជាព្រះពុទ្ធលោកសំដែងមកថាកម្របានកើតមកជាមនុស្សណាព្រោះដល់មួយទៀតព្រះពុទ្ធលោកសំដែងថាបុគ្គលដែលរស់បានដោយកម្រទី1មេត្តាបិតាទី2គ្រូឧបជាយចាស់អាហ្នឹងសិនថាកម្រយល់ណាព្រោះកម្រទីជាមេត្តាបិតាក៏ព្រះពុទ្ធលោកចាត់ទុកថាកម្រដល់គ្រូឧបជាយចាស់ក៏ព្រះពុទ្ធលោកចាត់ទុកថាកម្រដែរព្រោះណាអាហ្នឹងសិនកម្រអីតកម្រកើតមកជាមនុស្សអានោះក៏ពុទ្ធលោកចាត់ទុកថាកម្រកើតមកជាមនុស្សដែរអញ្ចឹងយើងយល់ឃើញថាមនុស្សគ្រប់ប្រទេសទាំងអស់នៅកន្លែងណាក៏មានតែមនុស្សនេះសូម្បីនៅញូវយ៉កនេះកន្លែងណាក៏មនុស្ស420ជាន់ building នៅណែនណាំតាមតាប់ដើរតាមមែនហាត់ថិននៅក្នុងអាទីភ្លើងស្រោអាទីភ្លើងនៅលើអាកាសតាមណាសុទ្ធតែមនុស្សទាំងអស់ប៉ុណ្ណាហើយហេតុអីបើពុទ្ធលោកថាកម្របានកើតមកជាមនុស្សបើមនុស្សពេញអីយល់ណាកថាហ្នឹងក៏ចឹងដែរកម្រកើតទៅជាកថាណាចឹងហេតុអីបើពុទ្ធលោកថាកម្រកើតទៅជាកថាក៏កថាអស់លឆ្នាំហេតុអីបើលោកថាក្រហ្នឹងហើយអាហ្នឹងនៃហ្នឹងសុទ្ធតែចឹងយល់ណាបើបានន័យថាកម្រកើតមកជាមនុស្សព្រោះមនុស្សយើងកើតមកវាមាន5ណាមនុស្សទេរឆានោមនុស្សសំពេតោមនុស្សសទេវោមនុស្សនៅមនុស្សនៃរិកោមនុស្សសកលសោណាវាមានលក្ខណៈ5ហ្នឹងបងអរុសមុសោកម្រងមានយល់ណាហើយដល់មនុស្សសទេវោក៏កម្រងមានណាបើចោលមានថាមនុស្សទេឆាណោមនុស្សនៃរិកោមនុស្សសពេតោណាបើអានោះបបោអានោះសមុណាបងហ្នឹងហើយហើយយ៉ាងណាវិញចំពោះបងកថាទានយើងក៏ចឹងដែរយល់ណាកម្រធ្វើបានត្រូវណាបើចំពោះយើងធ្វើបងកថាមួយមួយហ្នឹងយើងធ្វើឲ្យត្រូវដល់យើងគិតទៅតាមវិន័យបងណាវិន័យមានន័យថាពេលដែលយើងធ្វើឲ្យកើតទៅជាកថាបានបានន័យថាយើងក្រិតក្រមនៅក្នុងអានេះស្បងសบายត្រៃជីវរយើងហ្នឹងមាន3ហ្នឹងគឺយើងត្រូវតែកាត់វាឲ្យត្រូវបងណាហ្នឹងហើយយកដឹងថាជាសំក្តីប្រមាណហាត់បងណាអដល់ស្បងប្រមាណហាត់ណាហើយជាពណ៌ប្រមាណហាត់ណាកាត់ហើយរួចវានឹងទៅដេដេហ្នឹងមានដេចិត្តឲ្យខ្ជិបយកខ្ជិបយកណាទៅកាត់ឲ្យដាច់ទៅឲ្យមានត្រឹមត្រូវតាមទុកតាមតាមវាបងណាហើយកាលណាបើយើងធ្វើឲ្យត្រូវអញ្ចឹងហើយអានោះបើវាទៅជាកថាបងណាតែបើយើងធ្វើមិនបានត្រូវអញ្ចឹងទេអានោះទៅជាវិច័យខ្លួនហើយយល់ណាបងចឹងពុទ្ធកថាទូទៅទាំងអស់ហ្នឹងពុទ្ធខ្លះខ្លាយទៅជាពុទ្ធវិច័យខ្លួនយល់ណាក៏បានខ្លាយទៅជាកថាណាចាំខ្លាយទៅជាវិច័យខ្លួនបងមូលហេតុអីមូលហេតុដែលយើងធ្វើអត់ត្រូវតាមវិន័យបងតែបើសិនតែយើងធ្វើតាមវិន័យត្រឹមត្រូវអានោះបើទៅជាកថាបងចឹងលក្ខណៈនៃការដែលយើងធ្វើឲ្យត្រឹមត្រូវហ្នឹងមានក្រឹតក្រមមកមួយត្រឹមត្រូវតាំងពីគិតទៅតាមការកាត់ត្រូវផងគិតទៅតាមប្រសងតែគង់ចាំប្រសាផងបងណាហើយអញ្ចឹងនៅក្នុងវត្តម
មួយមួយនោះត្រាណាតែមានភិក្ខុនៅគង់ចាំប្រវសាហ្នឹងទៅអាចធ្វើបុណ្យកឋិនបានហើយដល់មានភិក្ខុចាំប្រសាហើយនោះត្រាណាភិក្ខុហ្នឹងគង់នៅហ្នឹងហើយអត់ដាច់ប្រសាប៉ុណ្ណាហ្នឹងហើយហើយបើសិនដល់ភិក្ខុគង់នៅហ្នឹងហើយដាច់ប្រសាយើងមកធ្វើបុណ្យកឋិនអត់ទេអត់ទៅជាកឋិនដែរប៉ុណ្ណាបាទហើយដូចវត្តមួយមួយពេលដែលមានប្រសាមកនេះអត់មានភិក្ខុយើងមកធ្វើបុណ្យកឋិនក៏អត់ដល់ទៅជាកឋិនដែរអានឹងវាក្រអញ្ចឹងខ្ញុំថានឹងពីដីនឹងវាជិះហ្នឹងហើយតែបើសិនណាយើងធ្វើឲ្យត្រូវនេះមានន័យថាទៅជាកឋិនអញ្ចឹងត្រង់នេះកន្លែងហ្នឹងហើយដែលលោកហៅថាក្រណាហើយក្រនេះកឋិនលោកព្រៀបបានដូចជាឈើឆ្និតណាឈើឆ្និតដែលបកលកាត់ចេញចាំពីដើមហើយយកទៅបោះភ្ជាប់នឹងផែនដីរមែងដុះលូតលាស់យ៉ាងណាអញ្ចឹងអាឈើឆ្និតខ្ញុំស្គាល់ឈើឆ្និតហ្នឹងស្គាល់ខ្ញុំស្គាល់មកស្គាល់ខ្ញុំស្គាល់ណាស់ណាអត់ស្គាល់ទេបងយើងតែឃើញតោះតែគេកាត់ដែរណាធ្លាប់គេណាអត់តែឃើញទេបងណាគេណាពេញមិនទៅឃើញមកអត់បានតែឃើញតោះទេយើងធ្លាប់ណាធ្លាប់ណាយើងមកបាននេះទៅក្រោះក្រោះបានដោះមកនៅដោះមួយមួយហ្នឹងអានោះគឺកម្រមកខ្ញុំណា100ឈើឆ្នាំតាំងមានដោះមួយបងឬក៏មកប៉ះតែស្គាល់ទេបងបាទឈើតែគេកាត់យកទៅគោលគោណាគោលគោគេមិនលាក់វាខ្ញុំណាសំខាន់ឃើញតែមិនស្គាល់ដើមណាវាហើយរួចពីហ្នឹងយកបោះធ្វើជាគោលគោដល់បោះជាគោលគោហើយរួចពីហ្នឹងទៅក៏គេដកចេញដកចេញហើយយកទៅបោះក្រោយទៀតបោះក្រោយទៀតជួនកាលគេដកចេញឲ្យវាដល់ហ្នឹងដល់ហ្នឹងខ្ញុំមើលមកតែឃើញវាដកហើយណាធ្លាប់ឃើញបងឃើញដកដកបាទនេះថាឈប់រអបានដកណាដកមួយមួយនៅក្នុងរអណាហើយដល់ពេកតែកើតឡើងជាកថាក៏វាក្រអញ្ចឹងដែរខ្ញុំណាបងបានទៅជាកថាមួយមិនត្រង់ណាខ្ញុំណាបាទធ្វើដូចគ្នាទាំងអស់នេះប្រហែលតែកម្ររបានឈួនបាទហ្នឹងហើយអានឹកត្រង់នេះហ្នឹងហើយដែលប្រហែលលោកថាទាំងក្រណាបាទបើដល់បានទៅជាកថាហើយកើតទៅជាកថាហើយបានទៅតាមអាចមួយទៀតអាចមួយនេះលោកប្រែថាពលសរសើរប៉ុន្តែកថាហ្នឹងបាននេះថាពលសរសើរទីមួយគេថាកម្ររបានទៅជាកថាទីពីរគេប្រែថាពលសរសើរប៉ុន្តែកថានឹងពោសសារកាលណាបើយើងធ្វើឲ្យបានកើតទៅជាកថាហើយពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកពោសសារបាទកម្រមានបុគ្គលណាធ្វើបានដល់យើងធ្វើបានចឹងលោកពោសសារបងសសារដល់នេះដល់ថាយើងចេះធ្វើឲ្យក្រឹតក្រមទៅតាមប្រវត្តិត្រឹមត្រូវណាដល់ធ្វើត្រឹមត្រូវទៅលោកពោសសារថាទៀនឯងនៅក្នុងជីវរៈទៀនដែលយើងបានធ្វើបុណ្យកថាទៀននឹងជាទៀនពិសេសវិសាលជាងទៀនដីដីដែលប្រារិយបុគ្គលទាំងឡាយលោកតែតែពោសសើរណាជាទៀនអាចផ្ដល់នៅអានិសង្សទៅឲ្យបុគ្គលទាំងពីរផ្នែកព្រោះណាផ្នែកទី1គឺយើងម្ចាស់ទៀនដែលធ្វើបុណ្យកឋិនទៀនបានអានិសង្សច្រើនហើយដល់ផ្នែកទី2មានន័យថាភិក្ខុដែលទទួលក្រាលគ្រងកឋិនហ្នឹងណាក៏បានបុណ្យច្រើនព្រោះណាបានដូចគ្នាតែបើសិនឲ្យយកធ្វើបុណ្យទៅទីក៏សង្ឃអត់ដែរបានទទួលអីទេខ្ញុំនឹងអត់បានទទួលអានិសង្សទេបាទខ្ញុំធ្វើបុណ្យបច្ច័យ4ក្តីកតញ្ញុតៈវេទីក្តីតក្កណានុពទានក្តីផ្កាក្តីអត់តែបានអានិសង្សមកដល់ភិក្ខុទេណាតែបើធ្វើបុណ្យកឋិនទាននេះបានអានិសង្សទាំងពីរផ្នែកហ្នឹងណាបាទហើយបានទាំងពីរផ្នែកហ្នឹងដូចជាភិក្ខុដែលលោកបានអានិសង្សដែរទី1អនាមតចារោអនាមតចារោបានន័យថាលោកបានអានិសង្សរួចចាក់នៅអបាទលោកនិមន្តទៅទីណាកន្លែងណាដោយបាច់លាភិក្ខុផងគ្នាគឺអត់មានត្រូវទោសត្រូវអបាទអីទេបើណាតែបើសិនអត់បានកឋិនទេណាទៅទីណាក៏ដូចទីណាដែរបើអត់ប្រាប់គ្នាត្រូវអបាទអបាទហ្នឹងគឺអបាទរហូតខ្ញុំណាមកយើងហ៊ានអបាទមួយមានហ៊ានអបាទមួយចុះមកដល់ពីវត្តនេះប្រុសព្រីមមកដល់បរងអបាទប្រហែលជាហ៊ានអូ
ទាំងអស់ណាបាទចោលណាបាទមិនបាយតែយើងអោះឆាន់បាយល្ងាចនេះណាដូចយើងយល់គ្នាទៅឆាន់បាយល្ងាចទៅអបាត់ទៅអបាត់ប៉ុន្តែបាយល្ងាចខ្ញុំមិនទៅអបាត់ជាអត់ឯងយើងមកពីទីណាកន្លែងណាអត់បានលៀងគ្នាហ្មងបងណាតែយើងអត់លៀងគ្នាហ្នឹងអាហ្នឹងគឺទៅអបាត់ហើយទៅទៅហ្នឹងបាទអាហ្នឹងក៏មិនបានទទួលអានសំខាន់ហ្នឹងបងណាព្រោះលោកអបាត់ច្រើនតែយកដូចតម្លៃទៅក្នុងបលាអញ្ចឹងយល់ណាព្រោះសិក្ខាបទ227ហ្នឹងបានគេថាងាកមិនរួចទេថោខ្លះណាតែបើសិនតែញោមបានធ្វើបុណ្យកឋិនទានហ្នឹងបានន័យថាអាចធ្វើឲ្យលោករួចចាក់បាត់5ខែព្រោះណា5ខែយល់ណាចាប់ពី100ខែអសុចទៅដល់ពេញពោ8ខែបុគ្គលគាត់បានន័យថារួចអបាត់ហ្នឹងព្រោះណាអញ្ចឹងអាហ្នឹងអានិសង្ឃទី1បានន័យថាពេលដែលលោកបានទទួលអានិសង្ឃកឋិនពេលណាហើយលោកនិមន្តទៅណាដោយបាច់លៀងគ្នាគឺអត់មានតួយទេតែបើអត់តន់បានអានិសង្ឃកឋិនទេណាបាទឬមួយក៏បានអានិសង្ឃកឋិនគ្រប់5ខែហើយចាប់ពី100ខែប្រគល់ទៅទៅណាមកណាទៅប្រាក់គ្នាវិញបាទណានឹងតែបំប្រាក់គ្នាគឺត្រូវតោបាទណាអានឹងអបាទី1រួចចាក់អបាទី1ហើយដល់ទី2អសមាទានចារោអសមាទានចារោបានន័យថាពីខកនិមន្តទៅទីណាកន្លែងណាបើមិនបានយកអបដាប់ទាំង3ហ្នឹងទៅជាមួយទេគឺត្រូវតោមកបាទមានជីពូមានសោកគេដៃមានស្បងបាទណាអាហ្នឹងដាក់ទៅជាប់ខ្លួនរហូតបាទណាហើយបើ3ហ្នឹងបើអត់ជាប់ខ្លួនទេឲ្យវាកន្លងទៅមកយកទៅត្រូវអបាទហ្នឹងហើយអញ្ចឹងបើសិនណាបានទទួលកឋិនហ្នឹងហើយនិមន្តទៅបាច់យកសោកគេដៃទៅជាមួយហ្នឹងអត់អីទេបាទតែបើតបបានទេត្រូវតែយកទៅណាហើយបងយកទៅត្រូវទូរល់ថ្ងៃប៉ុណ្ណាអាបាត់ចឹងយកធ្ងន់ណាបងបាទន័យថាវិន័យលោកខ្លាំងជាងញោមទៀតញោមមកមកហ្នឹងក៏ដល់អតកម្មកម្មវត្ត10បាទបាទតែចំណាយខាងលោកមានន័យថាច្រើនណាស់យល់ណាបងអញ្ចឹងញោមធ្វើប៉ុនកថាទៅទៀតអាចជួយសម្រួលដល់លោកបានណាហ្នឹងហើយហើយដល់អានិសង្ឃដែលជួយលោកបានទី3ហៅថាគណៈពុជនាគណៈពុជនឹងអាចទទួលឆាននៅគណៈពុជនរបស់ញោមបានតាមត្រូវការបងណាតែញោមមុនមកឆានរបស់បច្ចុប្បន្នក៏បានមុនមកឆានចង្ហាន់នេះចង្ហាន់នោះក៏បានតែបើសិនណាមិនបានទទួលអានិសង្ឃកថាទេណាញោមអត់ទៅអត់ទេគុណតែមុនមកឆានតាមកណាមកពេលអត់មានយ៉ាងហោមានហោបាទនេះនេះបច្ចុប្បន្នអត់បានមិនហោណាគេថាញោមថាអញ្ចឹងអត់បានទេមុនមកឆាត់ទៅបុកបានទាំងអស់ណាមាត់ទៅមួយមាត់ទៅមួយទាំងអស់ហ្នឹងអញ្ចឹងយល់ហ៎ណាទៅអស់មកទទួលយើងខាងហ្នឹងអីមិនតាន់បានទៅឲ្យប្រាប់ឈ្មោះណាតែបាច់កថាហ្នឹងយើងត្រូវតែគុំបញ្ចេញឈ្មោះណាហ្នឹងតែបើលោកបានកថាយ៉ាងហ្នឹងបញ្ចេញឈ្មោះហ្នឹងអីណាហ្នឹងហើយយើងអាចទៅបើពិខុសងអាចទៅជួយឆាត់ទៅអាហារបានតាមត្រូវការទៅសារយើងបញ្ចេញឈ្មោះថាមុនឆាត់ណាក៏ទៅដែរបងណាអឺហ្នឹងអាបាត់លោកចោលទៅយកហ្នឹងបើតែលោកចោលបើខ្លួនឯងមិនឃើញមើលឃើញតែយកណាបាទអតិហោថាធម្មតាមនុស្សយើងកញ្ចក់ដល់យើងឆ្លោះមុខយើងមិនមើលឃើញណាតែបើយើងមើលមុខខ្លួនយើងយើងមើលមិនឃើញទេបាទណាអញ្ចឹងមនុស្សម្នាក់ម្នាក់ទូទៅទាំងអស់ទៅតែឧបមាប្រៀបធៀបគ្នាទៅវិញទៅមកបាទណាអានោះទៅអាចដឹងខ្លួនឯងនឹងខុសហ្នឹងហើយតែបើសិនតែយើងអត់មានការប្រៀបធៀបទេអត់ដឹងខ្លួនឯងខុសទេបាទណាអញ្ចឹងយ៉ាងណាមិញញោមធ្វើបុណ្យកឋិនទានហ្នឹងអាចសម្រួលឲ្យលោករួចចាកបាត់ហ្នឹងប៉ុណ្ណាហើយដល់ទី4អានិសង្ឃទី4ហៅថាយោវតថាជីវរោបាតោជីវរោបា
សូមបានន័យថាអាចទុកដាក់អតីរេជីវរៈហ្នឹងបានន័យថាស្បងស្បាយត្រៃជីវរៈយកមកគេមកហ្នឹងទុកដាក់បានតាមត្រូវការហ្នឹងមិនបាច់ធ្វើខានមិនបាច់បន្ទូអីទេបានន័យថាទុកដាក់បានតាមត្រូវការតែបើសិនណាមិនតាន់បានអានសង្កត់ទេដូចជាចំពោះយកយកមកគេទៅបានបានហ្នឹងបានន័យថាតើអត់បន្ទុកអត់អធិដ្ឋានបាននេះថាត្រូវតោះអស់ហើយអត់ណាយកមកពោទុកហើយយើងអត់បានពុតទុកអត់បានអធិដ្ឋានទុកចោលពីពីកាលហ្នឹងត្រូវតោះអស់ហើយមានតែណាខាតប៉ុណ្ណាតែបើសិនយើងបានកឋិនចឹងហើយនេះនឹងប្រាក់ខែក៏មានអីហ្នឹងបាច់ពុតទុកបាច់អធិដ្ឋានបាច់វាវល់អីគឺបានតាមត្រូវការប៉ុន្តែយើងដឹងអស់ណាទុកទោះលោកមានន័យថាពេលកឋិនយើងដឹងចឹងថាបានសម្រួលឲ្យលោកបានអានសំបែបហ្នឹងប៉ុណ្ណាហើយដល់អានិសង្ឃលោកទី5ប៉ុណ្ណាយោយតថាជីវរៈបាតោមេសੰភវិសតិគឺថាជីវរៈណាដែលកើតមានក្នុងអវាសណាហើយជីវរៈនោះត្រូវតែជាលៀបសការៈរបស់ពិភពដែលនៅក្រៅក្រងចាំភាសាហ្នឹងឯងទោះបីជាមិនបុធលមកពីហ្វីឡាកូនបងអីគេលោកឯងអត់យកទៅបានអត់គេលោកឯងលោកមានចិត្តខឹងលោកទៅទៅទៀតតែលក្ខណៈឡើយយកចាស់សួរលោកថាលោកខឹងតែអញ្ចឹងបានគេថាបានទទួលតែលោកគ្រូចៅអាចារ្យយើងហ្នឹងព្រះអង្គសច្ចៈអត់ណាទេណាពីនៅបងក្នុងបងតែបើសិនយើងចង់មកគេដល់យើងមិនតាន់អាវេណាមកយើងដល់អត់ដល់ទៅលោកមិនមកសុខខ្មែរមកទៅដូចយើងវិញទៀតចាំដកអានឹងទុកមកដល់សិនអត់បាច់យកមកវេប៉ុណ្ណាដល់យកមកវេហើយយកយកទៅប្រគេចាំបាទអត់ត្រូវទៅហើយទៅទៀតហ្នឹងអត់ណាទេអាហ្នឹងហ្នឹងអញ្ចឹងបានន័យថាលៀបសការៈទាំងអស់ហ្នឹងគឺសម្រាប់ទៅកម្មសិទ្ធិរបស់បងចាំអធិការបងជុំចាំភាសាទៅប៉ុណ្ណាអាហ្នឹងអានិសង្ឃ5ប្រការចំពោះភិក្ខុអ្នកក្រៅទ្រង់អ្នកទទួលនៅកថាយើងប៉ុណ្ណាហើយចំណែកខាងញាតិញោមបានអានសង្ឃច្រើនជាងទៅទៀតប៉ុណ្ណាអានសង្ឃហ្នឹងបានន័យថាបានតាំងពីបច្ចុប្បន្នរួមអរណោទានបងមកសំលឹកពីអានិសង្ឃញាតិញោមធ្វើម្ដងវិញប៉ុណ្ណាពួកវិញហ្នឹងអានិសង្ឃរបស់ពួកអ្នកក្រៅក្រុមអ្នកទទួលកថាយើងបានអានសង្ឃ5ហ្នឹងប៉ុណ្ណាអញ្ចឹងចំណែកខាងយើងអ្នកធ្វើវិញយើងចង់ដឹងថាបើយើងបានអីខ្លះប៉ុណ្ណាហ្នឹងហើយអញ្ចឹងញោមអ្នកធ្វើពុនកថាទៅទៀតបានអានសង្ឃ6យ៉ាងបងណាចូលពីលោកបងបាទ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 6ណាទី1ភិក្ខបញ្ញោវិសារតោមានន័យថាយើងនឹងមានបញ្ញាច្រើនណាបញ្ញានឹងបានន័យថាពេលដែលធ្វើមុនកថានឹងទៅយើងបានស្ដាប់ធម៌ស្ដាប់អីចឹងទៅដល់ទៅថ្ងៃក្រោយធ្វើបុណ្យអីមកត្រូវទាំងអស់នឹងដឹកទាំងអស់យល់ណាអានោះហៅថាភិក្ខបញ្ញោវិសារតោយើងមានបញ្ញានឹងច្រើនតាំងពីបច្ចុប្បន្នបានស្ដាប់ធម៌បានធ្វើបុណ្យជាមួយចុះពីទៅថ្ងៃក្រោយថ្ងៃមុខអីកូនចៅអស់ម៉ែរត់ទៅពុនកថាទៅទៀតយូរតាំងណាស់មិនអត់មានបញ្ញានឹងដូចហើយដល់បរៈលោកខាងនេះខ្ញុំរត់តែមានបញ្ញាលឹកអីទាំងអស់ប៉ុណ្ណាខ្ញុំសូមបីតរៀបឆាប់ជាឆាប់ចាប់ចំណាំឆាប់បានដែរប៉ុណ្ណាហ្នឹងហើយអានអានសង្ឃទី1សម្រាប់ញោមអ្នកធ្វើពុនកថាប៉ុណ្ណាដល់អានសង្ឃទី2ហៅថាសុរូបតាសុរូបតាហ្នឹងមានន័យថាញោមមានរូបស្អាតណាញោមណាជាក្រោយញោមគឺបើសិនកោមកជាមនុស្សស្អាតណាដោយមកតន់តៃហ្នឹងណាចាំបានតន់តៃចាំបានហើយស្អាតណាស់ហើយចាំបានណាស់សម្បោចាំបានហើយ
ខ្ញុំដឹងថារូបសារមកពីខ្ញុំដឹងនេះចង់បានទេសារទៅពីខ្ញុំទេមកស្បងជីពួរនេះខ្ញុំតន់ទៅហ្នឹងហ្នឹងបងពីពួរប្រគេនត្រៃហ្នឹងក៏ដល់ខ្ញុំធ្វើស្បងធ្វើត្រៃប្រគេនលោកហ្នឹងទៅខ្ញុំមានន័យថាលោកយកទៅស្លៀកពាក់ទៅរូបលោកស្អាតប៉ុណ្ណឹងបានដល់លោកស្អាតចឹងទៅបានន័យថាខ្ញុំមកទៅស្អាតខ្ញុំច្រាស់បានដល់ខ្ញុំច្រាស់ខ្លះទៅខ្ញុំកើតជាតិណាណារូបខ្ញុំស្អាតចឹងប៉ុណ្ណឹងវាស្អាតដូចពណ៌ហ្នឹងតែចាប់តាមពីនេះក៏អញ្ចឹងខ្ញុំហ្នឹងបងឡាយខ្ញុំចង់បានមេនាងតន់តៃម៉ានហ្នឹងមកឲ្យគាត់ទៅវិញបានឮថារូបនេះស្អាតស្អាតហ្នឹងមកពីនាងចេះទេនាងបុកណាថាសូមឲ្យនាងកោតទៀតណាហ្នឹងឲ្យរូបស្អាតស្អាតឲ្យបុរសណាឃើញផន់ខាងស្មារតីអូសូមបិទខ្ញុំបើចាំបានទេចាំបានដូចគេស្អាតថាអត់ណាចឹងណាដូចគេកន្តោរូបស្អាតទៅណាហ្នឹងហើយខ្ញុំឲ្យគេឃើញផន់ខាងស្មារតីចឹងអត់ល្អទេគាត់ណាដល់ពួកមកតតៃមកណាចឹងបានវិញខ្ញុំព្រោះឡើងវិញរូបនាងដល់ស្អាតទៅបាននេះថាអត់តែបរោះថាឃើញផន់ខាងស្មារតីទាំងអស់វិញហើយវាហូបបាយដាក់ទៅជាវិញបរោះគុំហូបបាយណាគុំហូបបាយដល់នាងមកតតៃតើទៅទៀតបរោះទៅវិញទៅវិញយកបាយយកលៀបយកទៅស្មារតីចឹងហើយដោយសារអីដោយសាររូបនាងវិញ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 អត់តែបរោះឃើញគឺវិញមកណាដល់មកមកទឹកលែងបាត់ទៅទីណាទៅវិញទីសរុបតាណាដល់ទី3សុសារតាសុសារតាបានលើកសំឡេងសំឡេងនេះមកណាខ្ញុំមានទេមកខ្ញុំនិយាយថាស្ដីអីទៅណាមកគេចូលចិត្តចង់ណាចង់បានណាចង់បានប្រឡងទៅឯងបានតែជាមកព្រោះគេចូលចិត្តប្រឡងទៅជាប់ប្រឡងទៅនេះមកអត់ទៅជុំស៊ីពុកឯណាឬសុភ័យសុភីអីចឹងណាណាចង់បានសម្លេងព្រោះមកគណៈលើសម្លេងចង់មិនថាឡើយតែជាតែសូម្បីតែខ្ញុំនិយាយទៅរកកូនចៅរកបងប្អូនរកយ៉ាងមិនអីក៏គេចូលចិត្តដែរណាតែដងមានទឹកតមកនេះទឹកតមកខ្ញុំឡប់ឃើញឡប់លឿនតែអ្នកជរៀងមានទឹកតខ្ញុំខ្លះរួមមានទឹកតតែតែខ្ញុំខ្លះយើងមានទឹកតអត់ណាអ្នកខ្លះនិយាយថាសារអាសារអាសំនិយាយទឹកជួយស្ដាប់ហ្នឹងហើយអត់ទេពួនសុវណ្ណតាបានវណ្ណៈបានមានខ្ញុំពួករីមានបន្តែវាមិនអោយក៏ហងឲ្យចិត្តអុយមានគាត់ថាគេមើលទៅគេស្រឡាញ់ទុយមានអញ្ចឹងចាំទៅចាំស្អាតយកយំអត់ដឹងយកតម្លៃយកបងឡាយយកនឹងយកយកទៅយកបានយកអត់យកយកបានទី5សុសន្តានាសុសន្តានាហ្នឹងបានន័យថាសន្តានទ្រង់ទ្រាយយើងហ្នឹងស្អាតសមរម្យសមអស់លេខអស់ទៀតបាត់ទៀតមកទៀតមកខ្លួនអត់ទេនិយាយរបស់សំពីដាឃើញចាប់បានសុនៃក្នុងសមរបស់សមដៃសមជើងសមសុសន្តានាបានន័យសមទទួលយកអីខ្លះទេពួកវាពួកវាខ្ញុំក៏មកខ្លួនគួរក៏គួរទូចទូចដែរណាទៀបក៏មិនទៀបណាទៀបក៏មិនទៀបដែរបើគួរទៅធុលពូសឡាយល្អទៅបងឡាយយកដូចលោកយាយពិសាខាបងឡាយរូបស្អាតតាមគេនោះយាយរូបអាការៈក្នុងពោះយើងទាំងអស់ណាស្អាតមើលទៅសមរបស់យើងតោះតាមកន្លែងណាទេបាទតើយើងក៏បានមិនដូចត្រៃណាព្រៃយើងក៏ល្អយើងក៏ល្អបាត់ទៅឲ្យគេពូសុខកែល្អស្អាតអស់មកយើងចង់ណាណា
ចាំបានអស់ចាំបានគេជួបយើងសាបានហើយញោមតាំងចិត្តស្អាតតាំងចិត្តអាចត្រាញោមណាបងវិតាចាំចិត្តចង់បានហើយកុំអុយនេះទៀតហើយពេលដែលយើងធ្វើបុណ្យហ្នឹងសំខាន់មកលើចិត្តចេតនាយើងតាំងចិត្តឲ្យស្អាតអត់ពេញចិត្តអត់សប្បាយចិត្តការធ្វើញោមណាសប្បាយចិត្តគឺហ្នឹងហើយបើសិនឲ្យញោមធ្វើញោមអត់សប្បាយចិត្តពីការធ្វើទេបាទសោកវិញហ្នឹងខ្ញុំហ្នឹងតែខ្ញុំធ្វើទៅជានិវរណៈគោ5យ៉ាងរបស់ក្នុងចិត្តយកអត់បានទេបានទេអស់វិញយកទៅនិវរណៈគោ5ហ្នឹងឯងបានព្រះអង្គតែនិវរណៈគោ5គោរិយរៈគោហាមខត់ហ្នឹងណាតែធัวរិយរៈគោហាមខត់ហ្នឹងខ្ញុំធ្វើមិនកថាហ្នឹងតែវាអត់មកអត់បានសម្រេចទេធัวអត់ល្អទេធัวអត់ល្អទេណាតាំងពីការវិឆន្ទៈឆ្លៃចូលចិត្តក្នុងការប៉ុណ្ណាការមានរូបមានអីដើមខ្ញុំគង់ធ្វើបន់ខ្ញុំវាអត់ឃើញទេអ្នកស្អាតណាស់អ្នកនេះជាអ្នកទូចាស់ណាស់ជាយកមកទុកមកក្នុងចិត្តអារម្មណ៍ចេតនាយើងអត់យកមកទុកអានឹងពេលដែលយើងកំពុងធ្វើបន់កថាហ្នឹងណាយើងចិត្តតែមើលឃើញអារម្មណ៍នឹកឃើញពីវត្ថុកម្មទាំងឯកម្មហ្នឹងនៅចង់បានចង់បានដូចចឹងហ្នឹងយំហ្នឹងពេលដែលយើងកំពុងធ្វើយើងមិនគិតពីអានឹងទៅគិតពីអានឹងហៅថាវាបាក់ហើយប៉ុណ្ណាដូចដូចខ្ញុំទៅសាលារៀនចឹងគាត់ខ្ញុំទៅសាលារៀនពេលដែលគ្រូវាដាក់កថាមកចឹងគេតែទៅបយលយំណានឹងបយលចឹងទៅបើយើងធ្វើកើតហើយពួកគេអត់យកអត់ធ្វើអត់តើទេចឹងយ៉ាងណាមិញការធ្វើបុណ្យក៏ចឹងដែរកាលណាយើងធ្វើបុណ្យយើងអត់យកចិត្តទុកដាក់ពីបុណ្យយើងគិតតែកេះគ្នាម្ដងចេះចុះមួយទី2អាហ្នឹងបានន័យថាយើងអត់មានចេតនានៅក្នុងបុណ្យទេនឹងដល់អត់មានចេតនានៅក្នុងបុណ្យបានន័យថាអត់បានបុណ្យទេទោះយើងទៅសាលាគូបយលកតិចយើងឲ្យយើងយកតែយើងអត់ស្ដាប់យើងឡើយបែរមុខទៅនេះគ្រប់កេះគ្នាក៏យើងធ្វើកតិចអត់កើតដែរបាត់យល់ដែរអានោះវាចិត្តអានោះយ៉ាងណាមិញបុណ្យក៏ចឹងដែរដល់យើងក៏ឲ្យនិវរៈធัวហ្នឹងមករៀនតាមបានអត់ទេតែយើងធ្វើអីចេតនាយើងគឺតាំងចិត្តក្នុងហ្នឹងតែម្ដងប៉ុណ្ណាអានោះមិនបានបុណ្យអានោះវាខុសគ្នាចឹងណាបុណ្យមិនចេះតែធ្វើទេបានដូចគ្នាទាំងអស់យើងហ្នឹងតែចិត្តយើងទៅចិត្តបើតែឯងធ្វើបុណ្យតាំងពីក្មេងរហូតដល់បាត់នេះមិនឃើញយ៉ាងណាប៉ុន្តែរឿងហ្នឹងវាមិនប្រកបទេសំខាន់លើចេតនាយើងទេបងណាតែចេតនាយើងធ្វើឲ្យយើងចេះចេះចុះនិវរណៈធម៌ហ្នឹងមកចូលជ្រែហ្នឹងក៏ចូលជ្រែហើយតាមគាត់ហ្នឹងគឺការចាត់តែបាត់ឯងចាប់ហាមទី1ទី2ជាបាតៈណាហ្នឹងហើយគាត់នឹងយងចាំអស់បាយពីប្រោយងជាបាយគេអ្នកខ្លះគេអត់ចាំជាបាតៈហ្នឹងបានន័យថាចិត្តហ្នឹងគុំគួរបងណាខ្ញុំគិតថាបាយហ្នឹងគួរច្បាស់ហ្នឹងទីអត់ដល់ដូចយកគំនុំគុំគួរនៅក្នុងចិត្តយងខឹងណាមួយចឹងបងណាដល់ខឹងណាមួយចឹងទៅពេលដែលមកវត្តចឹងយងឃើញមានយងណាមួយចឹងទៅមានចិត្តក្នុងដុកខ្លួនឃើញអានេះគេទៅអារម្មណ៍ហ្នឹងទៅឃើញខឹងអានេះដល់នោះចឹងអត់មានយកអារម្មណ៍មកក្នុងបងយងណាតែចិត្តគុំគួរតាមក្នុងចិត្តយើងគាត់ដល់នេះពេញចិត្តនឹងពេញចិត្តអញ្ចឹងចេះយកអធរទៅមកអត់មានយកអធរធ្វើបុណ្យតាមចិត្តស្អាតជាអ្នកធ្វើបុណ្យហើយត្រូវតែធ្វើកាយវិជ្ជាចិត្តឲ្យស្អាតអត់យកអារម្មណ៍នឹងមកដាក់អញ្ចឹងចិត្តតែចិត្តនឹងនៅក្នុងខ្លួនរលខឹងតែគេគុំគួនគេដល់នេះចេះតែធ្វើចុះអញ្ចឹងអានោះធ្វើបុណ្យអត់ប្រយោជន៍ទេអត់បានអីទេណាវាតែបាក់ហើយដល់ទី3ថៃនមិទ្ធៈថៃនមិទ្ធៈហ្នឹងបានន័យថាដំណើរដែលចិត្តរួញថយណារួញថយនឹងដំណើរងងុយងងុកណានឹងទៀតឲ្យយកមកបុណ្យចឹងដល់មកបុណ្យចឹងតាចាហៅហើយមកអញ្ជើញមកថ្វាយគំពះអញ្ជើញស្ដាប់ធម៌ទេសនាហើយជើងគេលោកញោមជើងរួញថយទៅនៃតឡាគេកេះទៅនេះទៅនោះជើងទៅឬក៏ញោមខ្លះអើបងមកបុណ្យមកទៀតដល់ងុយងងុកចឹងទៅងងុយនៅទីខ្ញុំមកវត្តចឹងហើយណាចិត្តចឹងណាបានតាអត់ហើយពីបរៈគាត់ហាមខត់ញោមណា
ហើយអត់បានអីទេអានឹងទី3ហើយទី4ហៅថាអត់ខៃចៈកុកកុចៈណាអត់ខៃចៈកុកកុចៈនឹងដំណើររីងាយរសាត់រសោប៉ុណ្ណឹងតើដល់ពាក្យរីងាយរសាត់រសោរីងាយនឹងបានចិត្តទៅមកវត្តនេះណាចិត្តខ្ញុំមកវត្តមានប៉ុន្តែរីងាយដល់ទៅណាមិនទឹកឃើញពីតិចទុំតិចទឹកឃើញយកសំណរទុកគៀននោះខ្លាំងណាស់ហើយជឿនៅទៅដូចទឹកឃើញយកអត់ទៀតអត់បានប៉ះវាអត់បានចាក់សោនេះមិនអីមិនចឹងតោះរីងាយចឹងខ្ញុំណាអោដល់មកវត្តចឹងទៅគិតទៅអានោះមកគៀននោះអីគេមិនបានទទួលនោះណាអេបាយគ្នាមួយញោមនោះយូរមកញោមមិនដឹងជាអីអីមកប៉ាត់អត់បានសួរបន្តិចបងអត់មានចិត្តនៅក្នុងហ្នឹងបាទអាហ្នឹងបានតែរេមីរស័ព្ទសល់នេះមកបាទអាហ្នឹងមានវរណៈធម៌ទី4ហាងផាត់យើងនេះណាហើយដល់មានវរណៈធម៌ទី5ហាងថាវិជ្ជាកិច្ចហាយកចាំតែបាទណាចាំបងខ្ញុំចាំខ្ញុំបានបាយបោកឲ្យយូរពេលព្រោះធម៌ពិសេសធម៌ហ្នឹងមិនខ្លាចវិជ្ជាកិច្ចហាហ្នឹងមានការសង្ស័យខ្ញុំណាសង្ស័យនឹងវាមិនដាច់ស្អីអីផុសខ្វាយគុំទៅទៅបានបុណ្យអីមិនបានអាឡូបកេញញ៉ាំលោកនឹងជាបានបុណ្យមិនបានបកេញអង្គយ៉ាងមិនទៅអង្គនេះនឹងល្អហើយអកចាំវាសង្ស័យអូអង្គនេះយ៉ាងមិនគឺទៅបានបុណ្យអូអង្គបកេញឆាប់បុណ្យជាសង្ស័យពីជួយគេនេះចាំតែមើលប្រហោះចាំមើលតែប្រហោះព្រះអង្គលោកឆ្លោអញអត់ចឹងបាននេះថាការសង្ស័យបែបហ្នឹងអានឹងគនេះតែជាការមួយដែលធ្វើឲ្យយំរាបានបាទមកទេប៉ុណ្ណាចិត្តពូទាំង5ខ្ញុំឲ្យមានខ្ញុំមានហ្នឹងឈប់មកឈប់មកអង្គលោកស្លោមានខ្ញុំខំខាងទៅអត់មានខ្ញុំតែខ្ញុំបានទៅហ្នឹងបានពូបានអត់អានសងទាំងទាំងអស់ហ្នឹងខ្ញុំចាក់វត្តរាជាលោហោតេខ្ញុំបានកើតជាតរទៅជាកូនស្ដាយចាក់កូនស្ដាយទូស្ដាយគ្រប់គ្រងប្រទេសណាមួយជំខានឯងដល់ទៅចាក់ព្រះអង្គវិញបាទយើងបាត់ខាងគ្រប់តែឆ្នាំឲ្យគ្រប់តវត្តចឹងម្នាក់ម្នាក់កូនស្ដាច់ឯងស្ដាច់មកហើយខ្ញុំឯងជាល្បាដូចគ្នាខ្ញុំកើតជាតិណាបើចង់បានកើតជាស្ដាច់បានជាស្ដាច់ខ្ញុំណាហ្នឹងចឹងថាលើរឿងមួយខ្លីចាំជាប់នេះណាដែលថាចង់កើតទៅជាស្ដាច់ទៅគេធ្វើបុណ្យកឋិនចឹងថាតែគេធ្វើបានមកចឹងដូចខ្ញុំប៉ុន្តែគេធ្វើហើយក៏គេតាំងចិត្តដូចមកម្ចាស់ពីកណ្ដាលចឹងណាចិត្តគេនឹងច្រាស់ខ្លាមានបរោះហើយនឹងស្ត្រីម្នាក់ជាអ្នកក្រីក្រផ្ទះនៅជិតនេះយំណាដល់ក្រពេកក្រពណ៌ទាំងកជាប់នឹងបានណាក៏ដល់ទូចទៀតពេកក៏សំលៀសំលៀសម្ដាយឪពុកថាទៅស៊ីស្នូលគេដើម្បីយកលុយយកកាក់មកដល់ស្ដាយតែយំណាដល់ទៅអញ្ចឹងទៅទៅណាក៏គេមិនយកទៅណាគេយកដល់ទៅដល់ទីក្រុងអញ្ចឹងទៅក៏ដល់ស៊ូគេស៊ូអីថាឡងមានពីណាចង់បានអ្នកបំរើទីខ្ញុំដល់ពីដល់មកពួកយើងអ្នកបំរើហើយបន្តចង់បានអីចង់បានថាឲ្យតែបានបាយហូបចង់ដល់សុខគេអស់ចិត្តអស់ចង់ហើយវាអត់មានណាយកសោះដល់ចឹងឡងបាយយកតែបាយហូបអពើធ្វើការអពើយកបាយហូបអពើបានដល់ចឹងទៅក៏ទៅដល់ផ្ទះសថីមួយសថីលុសូចឹងក៏យកឲ្យធ្វើការងារមិនទៅលុសូថាបាច់ចង់បានអីទេបានឲ្យតែឲ្យបាយមកពេលរុំពេលមកពេលរុំពេលហ្នឹងគឺសុខចិត្តធ្វើការឲ្យណាក៏ចឹងក៏ធ្វើហ្នឹងរហូតដល់នៅផ្ទះសន្ធិហ្នឹងយកចិត្តទុកដាក់ខ្លាំងណាស់ខ្ញុំណាអ្នកតាពីរហ្នឹងយកចិត្តទុកដាក់បំរើការងារឲ្យគេសពគ្រប់បែបយ៉ាងអស់រហូតដល់របស់របរដែលគេទុកចោលពីវាពីកាលតាំងពីលុយកាក់ប្រកាសមាសអីចោលពីវាពីកាលអ្នកទាំងអស់ហ្នឹងក៏អត់មានគេប្រវាយអត់មានលុយយកទៅគេសុខចិត្តរឹងយកទៅទុកយកទៅឲ្យគេហើយផ្ទះសំបែងកន្លែងគូផាងគេជូតស្អាតយកចិត្តទុកដាក់គ្រប់ពេលពលាទាំងអស់
ហើយធម្មតាតែធ្វើស្អាតអញ្ចឹងយើងទាំងអស់គ្នាក៏មានចិត្តធូរអញ្ចឹងដែរយល់ទេអញ្ចឹងសទ្ធិហ្នឹងមើលឃើញអាការៈស្អាតអញ្ចឹងក៏មានធូរមានធូរសាបរោះថាអូឡូវអ្នកទាំងអស់គ្នានេះជាមនុស្សល្អមនុស្សយកចិត្តទុកដាក់ធ្វើការឲ្យត្រឹមត្រូវណាស់បើជន់ឯងគួរតែមកធ្វើពីការងារនៅនេះអស់រយៈ2ឆ្នាំមកហើយអញ្ចឹងយូរហ៎គេបែកម៉ែអូគេយូរហើយចឹងដូច្នេះហើយត្រូវតែបដលួយបដលកាក់ឲ្យគេទៅលេងម៉ែអូគេទៅចុះមកពួកគេមក2ឆ្នាំនេះមិនដែលបានឲ្យគេសោះឲ្យតែគេរស់តែមកពុះហ្នឹងធ្វើការហូបបាយរស់តែមកពុះហ្នឹងបើចឹងអ្នកទាំងអស់ហ្នឹងក៏សុខអាណិតឲ្យលួយទៅលេងម៉ែអូទៅណាពួកបាយយូរមកហើយចឹងឲ្យក្នុងម្នាក់ចំនួន10កហបណៈប៉ុណ្ណាអញ្ចឹងក៏បានលួយក្នុងម្នាក់10កហបណៈឲ្យបានក៏សុខថាអស់ឥឡូវអ្នកឯងទៅលេងម៉ែអូអ្នកឯងទៅអីទៅហើយបើអ្នកឯងមកទៅមកបងមកបងទៅណាពួកបាយយូរមកហើយចឹងពីរឆ្នាំក៏ដល់បានយើងសុបាយចិត្តខ្លាំងយូរមកណាចុះបាននិយាយថា2ឆ្នាំមកឲ្យបាយមកអត់ម៉ែអូ2ឆ្នាំមកនេះគួរតែណាហ្នឹងហើយហើយណាមួយម៉ែអូនៅស្រុកហ្នឹងក៏វាគ្មានជីវភាពអីគ្រប់គ្រាន់ដែរណាហ្នឹងហើយវាគ្នាណាចឹងពីរឆ្នាំបានហើយក៏នាំគ្នាមកស្រុកយូរមកដល់មកស្រុកមកដល់ពាក់កណ្ដាលផ្លូវពីអីពាក់កណ្ដាលផ្លូវមានវត្តជាតិពុនមួយប៉ុណ្ណាវត្តជាតិពុនមួយមកដល់ខែហ្នឹងខែគេធ្វើកឋិនយូរណាដល់ខែគេធ្វើកឋិនគាត់ឃើញមនុស្សអ៊ូអរនៅវត្តជាតិពុនហ្នឹងបងដល់ឃើញមនុស្សអ៊ូអរនៅវត្តជាតិពុនហ្នឹងក៏ចូលសួរគេថាចុះឡៃហ្នឹងហេតុអីបានចម្លែកមិនបានមនុស្សច្រើននេះដល់សួរគេទៅទេច្រើនហ្នឹងគេនាំគ្នាធ្វើពុនកឋិនហើយដល់ហ្នឹងសួរគេទៀតសួរថាយកធ្វើពុនកឋិនដើម្បីអីថាធ្វើពុនកឋិនហ្នឹងដើម្បីឲ្យបានពុននៅអានសង5យ៉ាងដូចស្មើពីប្រាប់ប្រាប់យកចឹងណាហ្នឹងហើយដើម្បីបានចឹងហើយដល់ចឹងទៅពីដាក់នឹងសួរចឹងថាអូចឹងខ្ញុំសុំចូលមកហើយដល់ហើយអ្នកទាំងអស់ហ្នឹងថាអេឥឡូវអត់មានអីត្រូវចូលទៀតទេដល់ជាតំបងគេយល់តំបងគេថាសុំអត់ខ្ញុំចូលបានតិចផងតំបងទៅវល់មកវាឆៃឆេមើលនៅក្នុងត្រៃស្បងទាំងអស់ហ្នឹងទៅមើលទៅនៅខ្វះជេគាត់ណាដល់ខ្វះជេថាអូឥឡូវបើតែឯងចង់ចូលនៅខ្វះជេទៅជេហ្នឹងដល់ដល់ជាង2នាក់ហ្នឹងក៏ចំណាយចំណាយមកហៅបណ្ដាហ្នឹងទៅជេយកមកដល់ទៅជេយកមកអញ្ចឹងទៅចូលមួយគេដល់ចូលមួយគេហើយរួចវានឹងទៅក៏សុំលាគេទៅផ្ទះណាណាទៅផ្ទះដើម្បីបាត់ម៉ែបាត់អោយូរហើយដល់លាគេអញ្ចឹងគេទាំងអស់គ្នាថាកុំតន់អាបណាចាប់ស្ដាប់លោកទេសនាសិនព្រោះងាកនេះពុទ្ធលោកសំដែងធម៌ទេសនាដូចមិនពេលវិញអញ្ចឹងហ្នឹងសូត្រមន្តសំដែងធម៌ទេសនាអញ្ចឹងដល់អញ្ចឹងទៅអ្នកទាំងពីរហ្នឹងថាចេះស្ដាប់ធម៌ទេសនាដើម្បីអីថាស្ដាប់ធម៌ទេសនាដើម្បីឲ្យដឹងពីយើងធ្វើបុណ្យកឋិនហ្នឹងទៅបានអានសំមិចមួយមិចពីរហ្នឹងដើម្បីឲ្យដឹងអញ្ចឹងអ្នកទាំងពីរហ្នឹងក៏ច្រាស់ខ្លាសុខចិត្តនៅស្ដាប់ធម៌ទេសនាប៉ុណ្ណាដល់អញ្ចឹងទៅស្ដាប់ធម៌ទេសនាពេលហ្នឹងពុទ្ធលោកសម្ដែងធម៌ទេសនាពីអ្នកដែលធ្វើបុណ្យបានអានសំទាំង5ដូចមករៀបរាប់ហ្នឹងអញ្ចឹងផ្នែកខាងស្រីគេស្ដាប់បានអានសំ5ហ្នឹងក៏គេស្ដោតនៅក្នុងចិត្តគេចេតនានៅក្នុងចិត្តគេហ្នឹងខ្ញុំហ៎គេថាអូអានសំទាំង5ត្រូវតែសบายចិត្តយល់ឲ្យតរបាទដល់បរោះហ្នឹងអត់ថាបួយទៅស្ដាប់មិនដឹងស្អីអត់ស្ដាប់អត់បានអត់យកចិត្តទុកដាក់ណាខ្ញុំហ៎ដល់ឥឡូវខ្ញុំមើលពីអ្នកហ្នឹងតើណាមិនអីមិនចុងមកចប់មួយថាបានលទ្ធផលមួយណាបានលទ្ធផលមុនមួយណាបានលទ្ធផលច្រើនពីការស្ដាប់ខ្ញុំហ៎ចិត្តស្រីគេស្ដាប់គេយកចិត្តទុកដាក់គ្រប់តាប្រអស់ប្រពុតលោកកណ្ដាលទាំងអស់ណាហ្នឹងហើយបានឲ្យស្ដាប់យកចិត្តទុកដាក់ហើយគេសុបាយចិត្តទៀតណាដល់បរិយ័តគ្នាស្ដាប់អត់មានចិត្តទុកដាក់ហើយក៏អត់ចាំអីបានបន្តិចអត់ចូលចិត្តអីបន្តិចអត់ចូលចិត្តស្ដាប់ក៏ហ្នឹងហើយអញ្ចឹង
បច្ចៈតតទៅទៀតដើម្បីឲ្យឆាប់ចប់ហ្នឹងណាទេកាលអីតើតើពីរណាស់ហ្នឹងអស់អាយុទៅណាបងដល់អស់អាយុទៅបាននិយាយថាស្អីហ្នឹងបានបកកោជាកូនស្ដាយបងដោយសារគេស្ដាប់បានអានសំខាន់ណាហ្នឹងហើយអត់ដល់ជិះកោជាកូនស្ដាយគេបានអានសំខាន់ក៏តាំងពីមួយហ្នឹងតាំងពីបញ្ញាតាំងពីរូបសម្បត្តិតាំងពីសម្លេងតាំងពីស្ថានទូទៅស្អាតស្អាតមែនទេយកត្រកសម្បត្តិអីគឺបបោពួកគេកោពីកូនតៃហ្នឹងណាអាហ្នឹងអាហ្នឹងគេស្ដាប់ឲ្យយកចិត្តទុកដាក់ពីដោយចេតនាគឺថាយកស្ដាប់ហ្នឹងណាហើយដល់បរោះហ្នឹងស្ដាប់អត់ដឹងអត់អីគេទៅកោតែគូនក្រនៅតាមតំបន់ជនបទខឿនក្បីក្រោគួរគួរក្បីឲ្យក្រក្រពេកហ្នឹងណាក្រក្រគួរក្បីគ្មានខោស្លៀកបងអត់មានខោស្លៀកទេទឹកហ្នឹងហ្នឹងហើយអញ្ចឹងបច្ចៈតទៀតញោមដល់និយាយពីអ្នកទាំងពីរហ្នឹងវាមានរូបរាងពេញវ័យប៉ុណ្ណាយើងនិយាយពីកូនស្ដាច់ដែលហៅថាបានប្រកលទៀតស្ដាច់ហ្នឹងនាងវាមានរូបពេញវ័យអញ្ចឹងទៅក៏ធម្មតាស្ដាច់ទីដើររើសគូសកអញ្ចឹងណាដើររើសគូសកឲ្យគូស្រីគេហ្នឹងគ្រប់ស្ដាច់100ប្រទេសណាហ្នឹងដល់រើសទៅប្រទេសណាក៏មានចូលចិត្តប្រទេសណាអត់ចូលចិត្តឯងស្អាតមិនក៏មានអត់ចូលចិត្តហ្នឹងដើររើសតាមទីក្រុងតាមប្រទេសណាអីក៏មានអត់ចូលចិត្តដែរដល់ដើរសក់គ្រប់អស់ឲ្យមានចូលចិត្តហ្នឹងក៏ឲ្យអីអាម៉ាមន្ត្រីរាជការតាលោកសក់អហើយទីក្រុងកន្លែងណាស្អាតស្អាតអីប្រទេសផ្សេងផ្សេងដើរគូសកអាឡូមានដើរតាមជនបទម្ដងជិះឲ្យជីកំរៃចាយណោះមានឡានមានអីទេញោមណាមានកំរៃជីកកាក់វាលស្រែកាក់ភូមិជនបទហ្នឹងទៅជិះទៅសាវទៅដល់អាមន្ទប់ព្រេងដល់ដល់ព្រេងកាក់ណាគឿលកំរៃគឿលកំរៃជីកខោចែវអាចដល់ញោមគេបាខោចែវហ្នឹងខោចែវសិតតែប៉ុណ្ណាប៉ះ4 10ប៉ុណ្ណាអីញោមតែគេអត់មានអោពាក់ទេគេហៅអបរោះកំសត់ដែលគ្រឿងបីគេហៅថាអក្រក្រអ្នកសុកណាក់ពូគេហៅថាអក្រក្រពូវាខ្មៅពូវាគ្រឿងតែបីហើយគ្រឿងបីវាហក់តែទឹកបឹងបន្លៃហ្នឹងហើយដល់ចឹងទៅអាទឹកបីងូតហ្នឹងយូរទៅវាមិនខ្មៅខ្ញុំណាដល់ខ្មៅទៅខ្មៅដូចកបីដែរណាដល់កបីដែរគេមិនហៅឈ្មោះអីហៅឈ្មោះថាអក្រក្រតែនាងហ្នឹងធ្វើតែណងអីគូរបស់នាងតែពូអាម៉ាគូមន្ត្រីទៅអីអណាណាចេះថាលោកខ្មៅព្រីទៅលើខ្នងកបីហ្នឹងហើយມັນប៉ុតខ្ញុំអញ្ចឹងដេញឲ្យពួកម៉ាត់ទៅហ្នឹងហើយហ្នឹងដល់ពួកម៉ាត់រត់ទៅក្ដូងប៉ុណ្ណារត់ទៅក្ដូងទៅតាមតាមទៅអាក្រាក់ដែលជិះលើខ្នងកបីហ្នឹងនាងកណ្ដាលខ្លួនមនុស្សជ្រោមច្រាំងសិតទៅបេងសិតទៅអីណាច្រើនហើយខក់ចុះលើខ្នងកបីហ្នឹងបលក្ដូងរហូតដល់អាវុធខោចែវក៏មិនចិត្តលើទៀតខ្ញុំរត់មែនទេដល់គេដេញចាប់បាទហើយចាប់បានយំអូយំពីលួងមិនក៏សុកចិត្តទៅដែរណាក៏សុកចិត្តទៅអញ្ចឹងទៅពេលនោះពួកអាមាពួកមន្ត្រីហ្នឹងក៏គេសុកចិត្តថាឥឡូវកុំយំអីទេហៅតោតែនេះទេគេទៅឲ្យធ្វើជាស្វាមីរបស់ប្រមានទេគេមិនយកទៅធ្វើបាបអីទេណាអញ្ចឹងពួកអាមាហ្នឹងក៏បងអញ្ចឹងទៅក៏បានស្លៀកខោស្លៀកអីហើយក៏យកមកដាក់ឲ្យជិះលើខ្នងដំរីជាមួយនាងណាហ្នឹងអញ្ចឹងក៏ហែទៅក៏ដល់ហែទៅទៅដាក់ជិះលើខ្នងដំរីហ្នឹងអ្នកសុកអ្នកភូមិតាមជនបទគេមើលឃើញហែតោឃើញដំរីហ្នឹងគេថាជួយដំរីហ្នឹងមិនបោកដល់2ណាមានធម្មតាដំរីវាមិនបោកតែមួយណាបោកដល់2ដល់វាថាវាច្រឡំគ្នាណាពួកគាត់ហ្នឹងវាខ្មៅបានតែបោកតែ3មកបោកក្បីហ្នឹងគេថាដំរីហ្នឹងបោកពីដល់2ម៉េះណារហូតទៅដល់រាជវាំង
ដល់រីវ៉ាន់ក៏ទៅដល់ម៉ែអូឃើញគួតឈាមអស់នេះណាអូឈាមតើកូនហើយហេតុអីដល់រើសមករួយប្រទេសអត់មានត្រូវជួយណាសោះតើអូមកទៅជិះម៉ែអូបៃកងអស់ហើយមិនអាចរស់នៅបានទេបើចឹងពួកឯងទៅការទៅណាបាត់សុខចិត្តកាត់កៅពួកឯងចោលមិនយល់មនុស្សប្រទេសនឹងមកឲ្យនៅក្នុងវាំងនំចង្រៃវាំងម៉ែអូកាត់កៅទៅវិញចឹងពេលរង្វល់កូនមិនកូនហ្នឹងក៏មិនសុខចិត្តដែរមិនឲ្យពួកគេបង្កូនទោះបីជាលោកឪពុកប្រាមេតាបីតាបញ្ហាជីវិតកូនយ៉ាងណាក៏កូនសុខចិត្តបោះបង់មកក៏ចោលដែរពេលនោះក៏កូនប្រុសស្ដាប់ដល់កូនប្រុសស្ដាប់ឪពុកថាឥឡូវបើមិនស្ដាប់ទេកុំនៅនឹងដល់នោះហ្នឹងបញ្ហាជីវិតចោលហើយដល់ប្រាមេតាធម្មតាម្ដាយឪពុកម្ដាយចិត្តតូនជាងឪពុកខ្ញុំហ្នឹងម្ដាយថាឪពុកណាតាមបាយអមេជីវិតសុខភាពជាងខ្លួនឯងពីណាស់ហ្នឹងកុំនៅនឹងអីឡូវមេត្តាឲ្យមានប្រព័ន្ធផ្លូវប្រាក់ដុំណាយកទៅប៉ុនប៉ុនផ្លូវ5ដុំចឹងវាជាស្ដាយឲ្យ5ដុំហ្នឹងចោលអមេហ្នឹង5ដុំហ្នឹងទៅពុតបោះតង់មួយនៅជំរំក្នុងព្រៃខ្ញុំហ្នឹងបោះនៅក្នុងជំរំក្នុងព្រៃហ្នឹងចឹងទៅស្អាប់តែនាងហ្នឹងក៏បានប្រាប់អក្រជាស្វាមីហ្នឹងតែឡូវបងឯងមិនអីទេកិច្ចការងារទាំងអស់ទុកឲ្យអូនដាក់ធ្វើបងឯងនៅចាំគោះនៅចាំអីហ្នឹងបងឯងថ្ងៃនេះត្រូវនៅមើលស្រូវអូនហាលស្រូវណាតែនៅមានសัตว์មានអីមកស៊ីស្រូវស៊ីអីហ្នឹងចឹងជួយដេញសัตว์ហ្នឹងកុំឲ្យស៊ីស្រូវផងអូនទៅអស់តែអក្រហ្នឹងក៏នៅមើលស្រូវឃើញសัตว์មកស៊ីហ្នឹងចឹងធម្មតានៅក្នុងព្រៃមានសัตว์មកស៊ីចឹងក៏អត់មានអីបោកអាសัตว์ហ្នឹងយកអាដុំមាសបងប៉ុនប៉ុនផ្លូវខ្ញុំដុំមិនស្គាល់ថានឹងមាសខ្ញុំស្គាល់មាសបងអត់ស្គាល់នឹងមាសក៏យកទៅបោកមកនឹងទៅអស់សាប់ដល់ប្រពន្ធនឹងមកពីអស់វិញក៏បានទៅមើលអាថងដុំមាសទាំង5ដុំអត់ឃើញដល់អត់ឃើញសួរសួរថាអើបងបងឲ្យមានយកអាដុំនេះ5ដុំទៅណាទេថាយកហើយយកទៅណាយកបោកមកស៊ីសៅហ្នឹងក៏ដុំនៅនោះដល់ដល់ជិះសួរថាចុះហ្នឹងហេតុអីបងឲ្យយកបោកអីអាហ្នឹងជាដុំថ្មធម្មតាបាទបោកហើយមិនដុំថ្មទេបងអានេះមាសហ្នឹងបងដល់ចឹងទៅអត្រាថាអត់ហ្នឹងមាសថាហ្នឹងឲ្យមាសអូបាទអាហ្នឹងមាសនោះអានោះក្រោយផ្ទះយើងខ្វះទេដល់យកអីអត់ទេបាទហ្នឹងមាសហ្នឹងចឹងពេលនោះក៏បានប្រាប់នាងនាងថាណោះណាបងឲ្យនាំអូនទៅមើលមើលដល់នាំមើលសុទ្ធមាសមែនយំហ៎សុទ្ធមាសបងមាសតដល់សុទ្ធមាសចឹងទៅក៏នាំគ្នាទៅកាយមកដាក់នៅក្នុងជំរំហ្នឹងឡើងពេញទាំងអស់ដល់ពេញទាំងអស់ក៏សរសេរសពុតនឹងសេសានទៅឲ្យប្រាស់មេតាវិដានៅវាំងហ្នឹងយំហ៎ថាឲ្យយកអាទិសយកឡានយកអីមកដឹកមេហ្នឹងយកទៅដាក់ក្នុងរាជវាំងណាសរសេរសាទៅ2ដង3ដងក៏នៅតែឪពុកប្រាស់មេតាវិដាហ្នឹងមិនជឿដល់អត់ជឿចឹងទៅស្អាប់តែញឹកញយពេកក៏ប្រាស់មេតាវិដាក៏ប្រើអាមាត្រអត់មកតាមមកមើលតើវាកុហកឬក៏មិនមានមាសណាអីបានឲ្យងាយងាយមកមិនដោយអត់សុកចិត្តយំតែចឹងទៅក៏ឲ្យអាម៉ាត់មកមើលដល់ឲ្យអាម៉ាត់មកមើលអាម៉ាត់ថាសត្វមាសមែនទូរគុំទៅមើលមាសច្រើនណាស់ពេញខ្ទមទីនឹងហើយរហូតដល់នៅក្រោយទាំងទីនោះសត្វមាសទាំងអស់ដល់ឮសូរចឹងមានណាស់ប្រាស់មេតាវិដាគេនោះក៏ឲ្យមកដឹកមាសទៅទៅខ្ញុំដល់ដឹកទៅជើងទៅទៅដល់រាជវាំងហ្នឹងដាក់គូឲ្យពេញទាំងអស់មាសហ្នឹងបាទដល់ដាក់ពេញទាំងអស់រួចហើយប្រាស់មេតាបិដាក៏សប្បាយចិត្តសบายចិត្តទៅក៏បានរៀបចំអភិស័យឲ្យនាងហើយទាំងអក្រហ្នឹងបាទគួរស្វាមីពិតប្រាកដណាខ្ញុំណាបើរៀបអភិស័យផ្លេករូបអក្រហ្នឹងស្អាតហ្មងខ្ញុំណាប្រែថ្លៃស្អាតដូចមាសហ្នឹងបើស្អាតដូចមាសហ្មងបរោះ100ប្រទេសហ្នឹង
កូនស្ដាច់100ទេអត់មានកូនស្ដាច់មួយណាស្អាតដែរគឺអត់ស្អាតជាងគេហ្មងណាចឹងដល់ហើយបានប្រាំមេតាវិដាគាត់ទៅសើមានហ្នឹងអូនេះនេះចេះមេនេះចេះទៅរកពូស្វាបីមកពុកនៅម្ដាយដែលបានពូតាពូមកខុសហើយហើយពូឯងរឿងហ្នឹងខំមេនណាទៅគេស្អាតមេនមានយកមកពេញរាជវាំងទាំងអស់មេចឹងពូឯងអស់ហ្នឹងក្រងរាជសម្បត្តិហ្នឹងបានថាជាការតទៅណាចឹងដាក់តាំងពីហ្នឹងក៏ក្រងរាជសម្បត្តិរហូតទៅខ្ញុំណាលើគ្រឿងមកបណ្ដឹងនេះមុំខ្ញុំណាយកមកផ្នែកចង់កោតទៅជាស្ដាច់បានអញ្ចឹងខ្ញុំណាហ្នឹងហើយបាទអញ្ចឹងហើយថែមនឹងយកទៅបុណ្យធ្វើឲ្យតាំងចិត្តដូចស្រីអញ្ចឹងណាណាដូចស្រីហ្នឹងអញ្ចឹងអាហ្នឹងមិនបានឆាប់បានស្រួលហើយបើថាតាំងចិត្តធ្វើដូចអាប្រុសហ្នឹងឃើញវាវេទនាទៅគឿឲ្យហ្នឹងមិនធ្វើទេខ្ញុំណាហ្នឹងហើយអញ្ចឹងធ្វើទាំងត្រូវមានចេតនាចិត្តបងណាចិត្តធម៌ទីស្នាទៅមកសំដែងមកអំពីពាក្យថាកថាហើយនឹងអានិសង្ឃចំពោះពីខកការស្រងអានសង្ឃបញ្ញត្តិយោមកដល់នេះក៏សំពូដល់ពេលវេលានឹងចប់ប៉ុន្តែមុនបញ្ចប់ក៏សូមប្រមាណប្រមងពូធំនៅកងការមហាកសលអន្តកាមានសៀនធម្មទានចៃជូតដល់មេត្តាវិណាដូនតាកងការយេកាអពសនារបស់ញាតិយោមទាំងអស់ដែលបានទទួលកាយសម្លេងឋានពីលោកទាំងនេះទៅកាន់បរៈលោកខាងនេះយូរយារហើយក្តីថ្មីថ្មីនេះក្តីសូមមកទទួលយកផលពីញោមបានធ្វើប៉ុនតឋានទាននេះពេលដែលបានទទួលហើយសូមឲ្យរួចផុតចាកកម្មពីវេលាទាំងអស់នោះបានទៅកលលោកឋានសុគតិភពដល់ស្ថានសុគតិភពហើយងាករេបាយក្រោយឲ្យគួរជេងសេរីមង្គលបុលសុខចម្រើនគ្រប់ប្រការកើតមានដល់ញោមទាំងអស់គ្នាណាទោះបីជាម្ចាស់ដើមបុណ្យកថាក្តីមិនមែនជាម្ចាស់ដើមបុណ្យកថាក្តីហើយព្រមតាំងប្រកាសណាគ្រប់ព្រះអង្គណាសូមបានជួបប្រទេសបាតុភិនៅពុទ្ធពលនៅប្រាប្រការគឺអាយុវណ្ណៈសុខៈបលៈនៅព្រះវិណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រសិទ្ធភាពប្រគល់ម្ចាស់គ្រប់ព្រះអង្គញាតិញោមគ្រប់បុលសាទទាំងអស់មានសេចក្តីប៉ុនប៉ងបំណងបំណាលើសម្បត្តិណាពូណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាបង្បីអត្តានឡើយអាចារ្យធម្មនិស្សិតការសម្ដែងគោលទេសនាក៏សំខាន់ឲ្យជាប់ដោយសង្ខេបអេវែមសាធុសាធុសាធុការអង្គសំតាញ់ព្រះI'm
chẳng thốt ông vô mình hiên tha thời nơi rẽ tay trẻn căng rõ ná sông xa thủ ca chấm sánh trầy hạt thá tên cụ con trô nâm ra thoái bóng công tuần cai bay trẻ con trẻ ដូច្នេះសូមជូនពរជូនកុសលដល់យើងតាទាំងអស់គ្នាប្រកបដោយពុទ្ធករណីយោកាគឺអាយុវណ្ណៈសុខៈពលៈប្រមនិងសម្បត្តិ3បានមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានតោទាំង4សម្បត្តិ3លោកយើងតាកូនចៅប្រុសស្រីប្រាថ្នានគរណាមួយក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនីសាធុសតិចោទោអបិទវិញ្ញាណោនិរដ្ឋង វកលង្ការាង សូម
ផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់សាធុសាធុសាធុសូមជម្រាបពរបច្ច័យដែលទេសនាបាន200ជាងសូមរំលឹក2ចំណែកចំណែកទី1ពកេតទៅព្រះអង្គគួយកណ្ដាលកសាងវត្តសុខខ្មែរមានវិហារមានផ្លូវថ្នល់ហើយដល់ចំណែកទី2ព្រះអង្គចិត្តគុណឆៃថុលកសាងព្រះវិហារណាមានពីចំណែកក៏ដល់ចិត្តសុខយោបានទេហុយហុយចិត្តអនុមោទនាគ្រប់គ្រប់គ្នាសូមអនុមោទនា